នៅក្នុងថ្ងៃនេះទូលព្រះបង្គំខ្ញុំប្រកករណាអធម្មភាពសូមព្រះរាជានុញ្ញាតអនុញ្ញាតលើកឡើងនៅព្រះធម៌ទេសនាក្រោមចំណងជើងថាគោលធម៌សម្រាប់កែខៃនៃការខូចចិត្តពីព្រោះមនុស្សយើងម្នាក់ម្នាក់តែងតែមានការខកខូចចិត្តជាធម្មតាកើតឡើងមកនៅក្នុងលោកសន្តិវិសនេះមានខុសមានត្រូវមានល្អមានអាក្រក់មានសុខមានទុក្ខមានយំយែកស្រែកទួញមានបែកព្រាត់ប្រាសនិរិះគឺមានគ្រប់គ្នាមិនអាចបុគ្គលណាគេចរួចបានឡើយការជួបតែងមានការព្រាត់ការជួបគ្នាព្រាត់ប្រាសទៅវិញបានសុខក៏បានទុក្ខបើមានគេសរសើរក៏មានគេបន្ទោសបង្អាប់ម្ល៉ោះហើយទុក្ខសោករោគភ័យលំបាកវេទនាទាំងឡាយគឺកើតមានជានិច្ចដល់មនុស្សយើងសម្រាប់កើតមកក្នុងលោកីយ៍នេះនៅពេលណាដែលយើងមានសេចក្តីទុក្ខរូបរិទ្ធមានភ័យមានលំបាកមានឧបទ្ទវហេតុកើតឡើងដល់ខ្លួនហើយនោះមនុស្សខ្លះតែងតែមានការតបប្រមល់តែងតែមានការលំបាកក្នុងការគិតគូរអ្វីៗសពបែបយ៉ាងម្ល៉ោះហើយអាចសម្រេចចិត្តខុសក៏មានត្រូវក៏មានដូច្នេះបានជាក្នុងព្រះពុទ្ធសាសនានេះមានគោលធម៌មួយសម្រាប់កែប្រែនៅពេលដែលមនុស្សយើងកំពុងតែមានស្ថានភាពមួយហៅថាខូចចិត្តខកចិត្តបាក់ទឹកចិត្តបាក់កម្លាំងចិត្តជាដើមសាធវោអស់លោកអ្នកសាធុសពបរោះប្រុសស្រីទាំងឡាយជាកិច្ចចាប់ផ្ដើមនឹងសូមបញ្ជាក់ពីគោលធម៌សំខាន់សំខាន់ដែលគួរដឹងនៅក្នុងលោកយើងនេះ ពុទ្ធសាសនាបុរាណាចារ្យលោកតែងពោលហៅថាលោកធម៌លោកធម៌មានន័យថាធម៌សម្រាប់មនុស្សលោកដែលកើតមកជាមនុស្សត្រូវជួបលោកធម៌ទាំង8យ៉ាងលោកធម៌នោះបើសិនជាយើងបានដឹងបានយល់ចេះពិចារណាទប់ស្កាត់ជាការប្រប្រីហើយបើសិនជាមិនបានដឹងមិនបានយល់ទេវានឹងនាំទុក្ខនាំទោសដល់ខ្លួនព្រោះតែយើងមិនបានត្រៀមលក្ខណៈដើម្បីទប់ទល់លោកធម៌មាន8គឺលៀបភោអលៀបភោមានលៀបហើយនឹងអត់លៀបមានលៀបមួយអត់លៀបមួយយះសោអយះសោមានយួសមួយអត់យួសមួយហានន្ទាប្រសង្ខសាការសរសើរមួយការនន្ទាមួយនន្ទាការនន្ទាប្រសង្ខសាការសរសើរសុខៈទុក្ខៈគឺសេចក្តីសុខនិងទុក្ខមួយរបស់ទាំង8នេះជាធរគូគូគ្នាបើនិយាយពីមានលៀបគូនឹងអត់លៀបបើនិយាយពីមានយួសគូនឹងអត់យួសបើនិយាយពីការសរសើរគូនឹងនន្ទារិះគន់បើនិយាយពីសុខគូនឹងទុក្ខធរជាគូគូនេះ
មានន័យអប់រំដល់មនុស្សទូទៅទាំងអស់ថាបើសិនជាសភាវៈណាមួយយើងត្រេកត្រអាលខ្លាំងសភាវៈដែលផ្ទុយនោះក៏យើងកើតទុក្ខខ្លាំងឧបមាដូចយើងលោតកាន់តែខ្ពស់ធ្លាក់មកក៏វាកាន់តែឈឺខ្លាំងវារងទម្ងន់ខ្លាំងអីចឹងរបស់ណាមួយក៏ដោយបើតិចខ្លាំងដូរមកក្តៅក៏ក្តៅខ្លាំងបើសិនជាមានលៀបមានទ្រព្យសម្បត្តិផ្ទុយទៅនឹងអត់ទ្រព្យសម្បត្តិបើយើងកំពុងតែត្រេកអរនៅខាងណាមួយខ្លាំងនៅពេលនោះឯងពេលដែលយើងជួបរបស់ដែលផ្ទុយពីយើងត្រេកអរយើងរីករាយនោះយើងនឹងមានទុក្ខខ្លាំងដោយការមិនបានត្រៀមលក្ខណៈសម្រាប់អប់រំទូមានចិត្តឯហើយមានលៀបមនុស្សដែលកំពុងតែត្រេកអរនឹងការមានការបានគ្រប់ទិសទីកន្លែងទាំងអស់ត្រេកអររីករាយចង់មានចង់បានហើយត្រេកអរនឹងការបានចិត្តយើងកំពុងតែទទួលស្គាល់នៅការមានការបាននោះនៅពេលដែលយើងបែរទៅជាវាមិនមានវាមិនបានវាផ្ទុយស្រឡះអ្វីដែលយើងចង់បាននោះវាធ្វើឲ្យយើងនឹងឯងរងទុក្ខខ្លាំងពីព្រោះយើងមិនបានត្រៀមចិត្តទុកដូច្នេះដើម្បីកាត់បន្ថយសេចក្តីទុក្ខនេះត្រៀមលក្ខណៈទុកឲ្យហើយគឺនៅពេលដែលយើងកំពុងតែមានលៀបត្រូវនឹកគិតឃើញគ្រាដែលអត់នឹកថាបើយើងមានសុបាយរីករាយប៉ុណ្ណឹងចោះតទៅមុខដែលយើងអត់តែយើងកើតទុក្ខប៉ុណ្ណានៅពេលដែលយើងជួបអត់យើងមិនជាកើតទុក្ខខ្លាំងមានតែចិញ្ចឹមចិត្តដើម្បីព្យាយាមតស៊ូបន្តទៀតពីព្រោះថាយើងបានដឹងហើយថារឿងនេះវាមុខតែនឹងកើតមានឡើងផ្នែកមួយទៀតមានយោគូនឹងអត់យោកាលណាយើងមានយោស័កកាលណាគេកំពុងតែលើកតម្កំតម្កើងយើងកុំឲ្យយើងនឹងវង្វេងស្រវឹងជ្រុលទៅនឹងយោស័កតំណែងដោយភ្លេចគិតពីរឿងគ្រាក្រគ្រាកំសត់គ្រាអត់មានយោស័កកាលណាយើងត្រេកត្រអាលរីករាយខ្លាំងរំភើបខ្លាំងត្រេកអរខ្លាំងហើយមិនមានការពិចារណាចិត្តចិញ្ចឹមទុកនៅពេលដែលអត់មានយោសពេលនោះពេលដែលយើងអត់មានយោសធ្លាក់យោសឬក៏បាត់បង់នៅយោសៈនោះសេចក្តីទុករបស់យើងកើតឡើងខ្លាំងណាស់ពីព្រោះយើងវាធ្លាប់តែគេគ្រប់គ្រងគេលើកតម្កើងនៅពេលដែលយើងបានបាត់បង់នៅយោសៈនោះម្លោះហើយគឺវានាំឲ្យយើងនឹងទុកខ្លាំងមែនទែនគឺពិបាកនឹងទ្រាំប៉ុន្តែបើយើងចិញ្ចឹមចិត្តពិចារណាទុកឲ្យហើយថារបស់ជាគូគ្នាមានក្តៅមានតិចមានខ្ពស់មានទាបដូច្នេះហើយមានជួបមានព្រាត់មានយប់មានថ្ងៃពេលនេះឡើងលៀបឡើងយុះឡើងស័កពេលក្រោយអាចនឹងស្រុតអាចនឹងស្រកកតញ្ញុះរបស់យើងបាទដូច្នេះយើងត្រូវត្រៀមចិត្តទុកមុនថាចុះពេលណាបើយើងអត់មានយុះបើយើងបាត់បង់ទៅវិញតើយើងសោកស្ដាយប៉ុណ្ណាត្រូវត្រៀមចិត្តគំនិតទុកឲ្យហើយដើម្បីទប់ទល់នៅពេលដែលយើងបានជួបព្រឹត្តិការណ៍នោះក៏វាអត់មានសេចក្តីទុកខ្លាំងដែរមួយទៀតគេហៅថានន្ទាប្រសង្សាបើមានគេសរសើរគេបញ្ជូមនុស្សយើងច្រើនតែស្លាប់
ឬក៏ចាញ់បោកគេឬក៏ចាញ់អ្វីអ្វីសពយ៉ាងដោយសារពាក្យសម្ដីរបស់មនុស្សគ្រឿងញុះញង់គឺពូកែជាទីបំផុតមនុស្សណាដែលកំពុងតែនិយាយប្រាប់យើងយើងគប្បីដឹងឲ្យច្បាស់នៅពេលដែលគេសរសើរយើងច្រើនការសរសើរនោះវាមានពិតខ្លះមិនពិតខ្លះការលើកកម្លាំងចិត្តការបញ្ចូលខ្លះម្លោះហើយទោះបីយើងដឹងយើងមិនប្រកែកមិនជជែកជាមួយគេឬក៏ថាមិនថាអីទេហើយក៏មិនចង់បានពាក្យគេប្រងាប់ដែរម្នាក់ម្នាក់គឺចង់បានតែគេសរសើរទោះបីយើងធ្វើមិនបានក៏មិនចង់ឲ្យគេបន្តប្រងាប់ប៉ុន្តែគ្រាន់តែជាការសន្សំចិញ្ចឹមនៅក្នុងចិត្តឲ្យហើយថាបើមានគេសរសើរថ្ងៃនេះក៏មានគេប្រងាប់ថ្ងៃក្រោយដែរបើមានគេសរសើរយើងថ្ងៃនេះក៏មានគេរិះគន់យើងថ្ងៃក្រោយដែរមានគេសរសើរពេលនេះក៏មានគេរិះគន់ពេលណាមួយដែរវាគ្រាន់តែពេលនេះអាពាក្យរិះគន់អាពាក្យប្រងាប់បន្តវាមិនទាន់ចេញដោយសារវាជាឱកាសសម្រាប់ពាក្យសរសើរវាចេញអញ្ចឹងពាក្យសរសើរពាក្យបញ្ជូពាក្យលើកតម្កើងវាចេញមកអាពាក្យបន្តប្រងាប់វានៅពួនក្បែរក្បែរយើងនឹងឯងមនុស្សខ្លះនិយាយល្អនៅនឹងមុខយើងសរសើរលើកបញ្ជូម្ល៉េះហើយគេត្រូវសម្គាល់មនុស្សនោះឲ្យបានច្បាស់ទោះបីយើងមិនថាអីគេក៏យើងដឹងក្នុងចិត្តថាការនិយាយនេះវាគ្រាន់តែជាការបញ្ជូឬលើកឡើងដើម្បីចង់បានពីអ្វីមួយតែប៉ុណ្ណោះនៅពេលយើងដឹងយើងបានមានលក្ខណៈត្រៀមទុកពេលដែលជួបហេតុការណ៍យើងអត់ភ័យចាស់ចាស់បុរាណបានពោលរំលឹកថាបើសិនជាណានាម្នាក់មកនិយាយដើមពីអ្នកដតីប្រាប់យើងថាណានេះវាខូចចិត្តណានោះវាខូចចោះយើងក៏បីដឹងថាអ្នកហ្នឹងក៏និយាយដើមយើងប្រាប់អ្នកដតីមួយទៀតវិញដែរនៅពេលដែលគេកំពុងតែនិយាយដើមពីណានាម្នាក់ប្រាប់យើងនោះយើងជឿគេសុបស្លង់ប៉ុន្តែត្រូវនឹកឃើញថាអ្នកហ្នឹងក៏អាចនិយាយដើមយើងទៅប្រាប់អ្នកដតីដែរអញ្ចឹងការដែលនិយាយបញ្ជូនិយាយសរសើរមិនមែនថាមិនឲ្យយើងត្រេកអររីករាយទេប៉ុន្តែអ្វីដែលយើងគួរការពារគឺថាបើមានពាក្យបញ្ជូមានពាក្យសរសើរកើតឡើងហើយក៏មានពាក្យបន្តប្រងាប់ពាក្យរិះគន់នៅជាមួយគ្នាដែរប៉ុន្តែវាមិនទាន់ចេញមុខវានឹងចេញមុខពេលក្រោយកាលណាយើងត្រេកអររីករាយនឹងពាក្យគេសរសើរគេបញ្ជូខ្លាំងពេលនោះពេលដែលយើងជួបគេបន្តគេប្រងាប់យើងនឹងមានការខឹងខ្លាំងដែរព្រោះអត់បានមានលក្ខណៈត្រៀមចិត្តទុកក្នុងព្រះពុទ្ធសាសនានេះលោកបានសម្ដែងទុកថាណដ្ឋិលោកេអនន្តិតោក្នុងលោកយើងនេះបុគ្គលណាក៏ដោយដែលថាគ្មានគេនិន្ទាសោះនឹងគឺរោគមិនមានទេសូម្បីតែព្រះពុទ្ធជាអង្គម្ចាស់ដែលអ្នកកាន់ព្រះពុទ្ធសាសនាគោរពបូជាថាជាមនុស្សល្អឯកលើសលោកគួរគេគោរពបូជាក៏នៅមានបុគ្គលមួយចំនួនបទុះសារាយបទុះជំទាស់ប្រឆាំងនឹងព្រះអង្គដែរល្អប្រហែលព្រះក៏នៅតែមានគេជេរគេរិះគន់គេថាល្អប្រហែលទេវតាប្រអិនប្រព្រំក៏នៅមានគេរិះគន់គេថាល្អប្រហែលមហាក្សត្រអ្នកដឹកនាំអ្នកប្រាជ្ញផ្សេងផ្សេងក៏នៅតែមានបុគ្គលមួយចំនួនរិះគន់ស្ដីថាចុះចំណងយើងដែលជាមនុស្សសកលក្រោយចំនួនក្រោយមិនមែនមានឫទ្ធិបារមីដូចព្រះផងតើទៅកិច្ចផុតពាក្យគេស្ដីគេថានោះបានយ៉ាងណាដូច្នេះហើយ
បានជាពុទ្ធសាសនាលោករំលឹកពាក្យនឹងណដ្ឋិលោកេអនន្តិតោក្នុងលោកនេះណានាមួយថាគេមិនរិះគន់វាគ្មានទេវាសិតតែមានទាំងអស់បើយើងដឹងមុនអញ្ចឹងហើយវាអប់រំវិញ្ញាណចិត្តយើងនឹងកុំឲ្យត្រេកត្អាលពេកហើយក៏កុំឲ្យកើតទុកពេកនោះផងដែរសាធវោអស់លោកអ្នកសាធុសពបរោះប្រុសស្រីទាំងឡាយការដែលយើងបាននឹកឃើញពាក្យគេនិយាយស្ដីប្រាប់យើងគប្បីដឹងថាអ្វីដែលអាក្រក់ជាងលាមកដែលបុរាណបានពោលទុកនៅក្នុងសៀវភៅកំណាបអប់រំផ្សេងផ្សេងលោកថាអាក្រក់ក្រៃជាងលាមកទៀតគឺពាក្យចាក់ចុចអុចអាលពាក្យញុះញង់សត់សៀកសត់សៀតសោកបំបែកបំបាក់ពាក្យនេះហើយដែលនាំឲ្យប្រជាជនក្តៅក្រហាយពាក្យនេះនាំឲ្យក្រុមគ្រួសារក្តៅក្រហាយនាំឲ្យមនុស្សយើងក្តៅក្រហាយនាំឲ្យកើតចំនួនទាស់តែងក្នុងគ្រួសារទាស់តែងក្នុងសង្គមជាតិទាស់តែងក្នុងប្រទេសដោយសារតែពាក្យសៀតសោកពាក្យញុះញង់ពាក្យបំបែកបំបាក់ពាក្យចាក់ដោតការប្រើប្រាស់ប្រាស់ពាក្យនេះបុរាណបានប្រយ័ត្នណាស់លោកថាអ្នកល្ងងយកបេះដូងយកអណ្ដាតធ្វើបេះដូងអ្នកប្រាជ្ញអ្នកឆ្លាតយកអណ្ដាតធ្វើបេះដូងអ្នកល្ងងយកបេះដូងធ្វើអណ្ដាតអ្នកល្ងងយកបេះដូងធ្វើអណ្ដាតអ្នកឆ្លាតយកអណ្ដាតធ្វើបេះដូងមានន័យថាមុននឹងនិយាយចេញស្ដីអ្វីយ៉ាងណាឲ្យយើងពិចារណាគិតគូរឲ្យបានច្បាស់កុំឲ្យចេះតែចេញប្រើមកភ្លាមអណ្ដាតជាអាចកន្លងបានសក់ទុកផងក៏ព្រោះអណ្ដាតក្ក្លៀងឆ្លាប់ព្រោះមាត់ក្នុងពុទ្ធសាសនាលោកបាននិទានប្រាប់ពីរឿងកាយកម្ម3វចីកម្ម4មនោកម្ម3វចីកម្ម4ពាក្យញុះញង់ពាក្យសៀតសោកពាក្យចាក់ដោតពាក្យបំបែកបំបាក់គឺជាមធ្យោបាយមួយធ្វើឲ្យមនុស្សយើងប្រព្រឹត្តទៅដើម្បីសេចក្តីទុកដល់ខ្លួនដល់ក្រុមគ្រួសារនិងដល់សង្គមជាតិអត្ថិពលនៃពាក្យញុះញង់នេះខ្លាំងណាស់ហើយម្យ៉ាងកាលណាចេញនិយាយចេញស្តីទៅគេអាចវាយតម្លៃដឹងពីចំណេះដឹងនិងពីគោលគំនិតរបស់យើងផងដែរដូចគេថាសម្ដីសជាតិមយិតសពូចសម្ដីសជាតិមយិតសត្រកូលមនុស្សគេយកសម្ដីតម្រៃគេយកភ្លុកជាដើមសម្ដីជាឯកលេខជាតួអសរជាត្រីនៅក្នុងជាដកប្រជុំរឿងនីតិរបស់ពុទ្ធសាសនាបានលើកឡើងពីសត្វហង្ស2ដែលជាប់ខ្លួនគ្នាស្រឡាញ់គ្នាណាស់អត់អាចបែកគ្នាបានអ្នកណាបំបែកក៏បំបែកមិនបានរហូតដល់មានអ្នកប្រាជ្ញមួយចង់បំបែកហង្សនឹងទទួលភារៈពីព្រះរាជាអាចបំបែកហង្សនឹងបានគឺគេរមសុបាយដោយប្រើពាក្យពេលនោះឯងគេមកខ្សឹបហង្សខាងនេះមិនឲ្យច្បាស់ធ្វើជាស៊ីតគេទៅបាត់ទៅហង្សខាងនោះសួរថាម៉េចគេខ្សឹបថាម៉េចមិញឯនេះឆ្លើយថាស្ដាប់អត់បានមិនដឹងថាម៉េចគ្រាន់តែប៉ុណ្ណឹងបាត់បង់ទំនុកទុកចិត្តដឹងថាគាត់នឹងលាក់ដំងមិនប្រាប់អញ្ចឹងថ្ងៃក្រោយទៅខ្សឹបហងខាងនោះម្ដងធ្វើស៊ីតហងខាងនេះសួរទៀតគេទៅបាត់ទៅសួរថាគេខ្សឹបថាម៉េចមិញគេស្ដាប់អត់បានដឹងថាម៉េចអីនោះក៏មិនមានទំនុកទុកចិត្តការមិនមានទំនុកទុកចិត្តគ្នារៀលដាល់រហូតដល់ហងទាំងពីរបែកខ្លួនពីគ្នាលែងមានទំនុកទុកចិត្តគ្នានេះហើយអតិពលនៃពាក្យ
ញុះញង់ពាក្យសៀតសោកពាក្យចាក់ដោតអាចបំបែកបំបាក់សាមគ្គីបានបានគេថារស់នៅជួបជុំគ្នាបងប្អូនញាតិមិត្តភ័ក្ដិម្រាក់ក្លាភូមិផងរបងជាមួយគេឲ្យប្រយ័ត្នចិត្តប្រយ័ត្នគំនិតប្រយ័ត្នពាក្យសម្ដីហើយរស់រាយរាក់ទាក់សុំគ្នារីករាយជាមួយគ្នាសប្បាយដូចច្បាប់ស្រីថាឃើញញាតិឆ្ងាយចិត្តហៅឡើងឆៃស្លាទោះមានមិនមានក្តីណាពាក្យផ្អែមចរចាទើបគេស្រឡាញ់ដូច្នេះសម្ដីញុះញង់សៀតសោកពាក្យសរសើរសរសើរខ្លះសរសើរឲ្យស្លាប់បង្អាប់ខ្លះបង្អាប់ឲ្យយោះអញ្ចឹងក្នុងពុទ្ធសាសនាលោកបានបញ្ជាក់ថាសំឡេងជារបស់ក្តៅមានន័យថាសម្ដីពីខាងក្រៅមកជារបស់ក្តៅបើកាលណាយើងយកមកដាក់ក្នុងខ្លួនក្តៅក្តៅដោយភ្លើងរាគៈទោសៈមោហៈសម្ដីខ្លះលឺធ្វើឲ្យយើងខឹងញាវសម្ដីខ្លះលឺធ្វើឲ្យយើងសប្បាយរីករាយសម្ដីខ្លះឮធ្វើឲ្យយើងកើតគំនុំគុំគួនសម្ដីខ្លះឮធ្វើឲ្យយើងសប្បាយសោចក្អាកក្អាយសម្ដីខ្លះឮឲ្យយើងយំទឹកភ្នែកក៏មានអញ្ចឹងឥទ្ធិពលខ្លាំងមួយទៀតបើនិយាយពីសុខគូជាមួយនឹងទុក្ខបើយើងត្រេកអរនឹងសុខខ្លាំងនៅពេលដែលយើងមានទុក្ខក៏ទុក្ខខ្លាំងអញ្ចឹងនៅពេលយើងបានសុខត្រូវពិចារណាថាតទៅមុខនឹងទុក្ខហើយធម៌ទាំងនេះគឺអត់ខុសទេតើការជួបហើយការព្រាត់ការកើតហើយត្រូវតែស្លាប់អញ្ចឹងបុគ្គលលើលោកនេះគ្មានបុគ្គលណាមួយគេចផុតពីការចាស់ឈឺស្លាប់ដូច្នេះសភាវៈធម្មជាតិនឹងប្រព្រឹត្តទៅដូច្នេះបានជាលើកឡើងជាគោលធម៌មួយដែលចង់មកបញ្ជាក់ប្រាប់នឹងថាមធ្យោបាយកែខៃនៅការខូចចិត្តរបស់មនុស្សខាងដើមអំបញ្ញមិញនេះលើកឡើងវិធីទប់ទល់កុំឲ្យវាខូចចិត្តខ្លាំងមនុស្សដែលអាចកែខៃបានក្នុងពុទ្ធសាសនាលោកសំដែងពីមនុស្សទូទៅមាន4ពួកតមោតមៈបរាយណូមនុស្សនេះចេញពីទីងងឹតហើយមកកាន់ទីងងឹតវិញដដែលទី2តមោចោតិបរាយណូបុគ្គលដែលចេញពីងងឹតមកកាន់ទីភ្លឺទី3ចោតិតមៈបរាយណូបុគ្គលនេះចេញពីភ្លឺមកកាន់ទីងងឹតទី4ហៅថាចោតិចោតិបរាយណោបុគ្គលចេញពីភ្លឺហើយនៅតែភ្លឺដដែលនេះមានសេចក្តីថាម៉េចមានសេចក្តីថាតមោតមៈបរាយណោពីដើមងងឹតងងុលមិនទាន់យល់ដឹងធម៌អាគុណទោសខុសត្រូវផ្លូវល្អអាក្រក់ថានៅតូចមិនបានរៀនចេះដឹងវិញអញ្ចឹងដល់ពេលធំមកវាអត់បានរៀនអត់បានសូត្រហើយទៅសែបគប់មិត្តអាក្រក់នៅតែខុសនៅតែខូចនៅតែខលដដែលមួយជាតិនេះអត់អាចកែបានជួនកាលសែបគប់ខុសបងតូចបងធំគ្រឿងញៀនគ្រឿងញាមរត់ចេញពីសាលាទៅប្រព្រឹត្តអបាយមុខផ្សេងផ្សេងខ្វះលុយខ្វះកាក់លែងហ៊ានចូលផ្ទះកើតទៅជាចោរកម្មលួចឆក់ប្លន់ហើយអំពើបាបកាន់តែធ្ងន់ទៀតខ្លាចម៉ែខ្លាចឪខ្លាចសាលាលែងហ៊ានចូលអញ្ចឹងជីវិតបុគ្គលនេះឯងសាបសូន្យទៅទេពីដើមគេថាបើភ្លើងឆេះផ្ទះទៅវានៅសល់ដីសល់អីខ្លះបើលិចទូកកដាលទលេវានៅសល់ផ្ទះបើភ្លើងឆេះផ្ទះវានៅសល់ដីប៉ុន្តែបើញៀនថ្នាំនៅក្នុងរូបរាងកាយហើយគឺមួយជីវិតនេះរងចាំតែថ្ងៃស្លាប់តែប៉ុណ្ណោះដូច្នេះហើយកុំឲ្យជ្រុលខ្លួនតន់ហើយបើសិនជាជ្រុលខ្លួនអញ្ចឹងហើយចេញពីទីងងឹតមកបានកើតមកតន់មានសាលារៀនតន់មានចំណេះដឹង
ពជាសាសប្រទេសជាតិគេបានសុកចម្រុងចម្រើនរីកចម្រើនមានបច្ចេកវិទ្យាសបាយគ្រប់បែបយ៉ាងហើយឯងមិនយកខ្លួនមកឲ្យសបាយបែរទៅជាយកខ្លួនទៅប្រព្រឹត្តអំពើខុសច្បាប់ធ្វើឲ្យខ្លួនក្លាយជាអ្នកទោសធ្វើឲ្យខ្លួនក្លាយជាជនរងគ្រោះហាក់ដូចជាស្លាប់ទាំងរស់ដូច្នេះបុគ្គលបែបនេះហើយគេហៅថាតមោតមៈបរាយណោចេញពីទីងងឹតមកកាន់ទីងងឹតដដែលបុគ្គលពួកទី2គេហៅថាតមោចោតិបរាយណោបុគ្គលចេញពីទីងងឹតមកកាន់ទីភ្លឺពីដើមខុសរៀនសូត្រក៏មិនទាន់បាននៅក្មេងប្រព្រឹត្តអំពើខុសឆ្គងឆ្គងជួនកាលនៅជឿពាក្យញុះញង់អ្នកដទៃមិនទាន់ភ្ញាក់អាឡឹកប៉ុន្តែដល់ពេលសពថ្ងៃភ្ញាក់អាឡឹកដូចបុរាណថាបើគេបោកគេបោកយើងបានលើកទី1ចាត់ទុកថាគេនឹងឆ្លាតគេមានបញ្ញាហើយបើសិនជាគេបោកយើងបានលើកទី2ចាត់ទុកថាគេនឹងខ្លាំងប៉ាកែដល់គេបោកយើងបានលើកទី3អានឹងវាមកតែពីខ្លួនយើងនឹងវាអន់វាល្ងឹតវាល្ងងបានជាគេបោកបានរហូតដូច្នេះមនុស្សដែលមានស្មារតីភ្ញាក់រលឹកកែខ្លួនចេញពីងងឹតដូចយើងតាំងពីមិនចេះដើររហូតដល់ចេះវាចេះដើរមិនចេះអសររហូតដល់ចេះអសរធ្វើខ្លួនឲ្យរីកចម្រើនតទៅមុខទៀតក្លាយជាអ្នកចេះជាអ្នកដឹងជួយក្រុមគ្រួសារជួយសង្គមជាតិបុគ្គលបែបនេះហើយគេហៅថាចេញពីទីងងឹតមកកាន់ទីភ្លឺអត់ពីចាស់ពីទុំទៅបុគ្គលនៃឯងក៏នឹងបានក្លាយទៅជាមនុស្សល្អដឹកនាំសង្គមជាតិដឹកនាំក្រុមគ្រួសារបានដោយសារធម៌សែបគប់អ្នកចេះអ្នកដឹងអ្នករៀនអ្នកសូត្រឯបុគ្គលពួកទី3គឺហៅថាតមោអជោតិតមៈបរាយណោពីដើមភ្លឺដល់មកក្រោយមកងងឹតមានន័យថាពីមុនខិតខំរៀនសូត្រចេះដឹងធម៌ចេះដឹងអាស្គាល់ចាស់ទុំស្គាល់ខុសស្គាល់ត្រូវស្គាល់គុណទោសប៉ុន្តែដោយសារឥទ្ធិពលទៅសែបគប់ខុសដើរជាមួយចោរទៅជាចោរដើរជាមួយអ្នកលេងទៅជាអ្នកលេងដើរជាមួយអ្នកប្រព្រឹត្តអបាយមុខទៅជាប្រព្រឹត្តអបាយមុខនាំជ្រុលខ្លួនអស់លែងគិតពីអនាគតខ្លួនលែងគិតពីអនាគតគ្រួសារប្រទេសជាតិហ៊ានទៅប្រព្រឹត្តអំពើផ្ដេសផ្ដាសបុគ្គលបែបនេះឯងហើយពីដើមភ្លឺមកលើក្រោយងងឹតដូចជាទេវតាជាដើមជ្រះថ្លានឹងពពុទ្ធប៉ុន្តែដល់ទីបំផុតទៅប្រព្រឹត្តអំពើខុសវិញអញ្ចឹងទៅឯបុគ្គលពួកទី4គេហៅថាចោតិចោតិបរាយណោបុគ្គលនឹងពីដើមភ្លឺសពថ្ងៃក៏នៅតែភ្លឺមានន័យថាពីមុនមកបានរៀនសូត្រចេះដឹងដើរតាមឪពុកម្ដាយបានយល់ដឹងជ្រៅជ្រះរហូតមកដល់បច្ចុប្បន្ននេះអប់រំខ្លួនឯងឲ្យប្រព្រឹត្តល្អត្រឹមត្រូវនាំផ្លូវអ្នកដទៃឲ្យដើរត្រឹមត្រូវបុគ្គលនេះចេញពីទីភ្លឺហើយនៅតែមកកាន់ទីភ្លឺទៀតដដែលអញ្ចឹងបុគ្គលនេះឯងទើបរួចចាកសេចក្តីទុក្ខភ័យទាំងអស់បើអញ្ចឹងមនុស្សយើងដែលកើតឡើងមកតែងមានទុក្ខមានលំបាកធ្វើអំពើខុសនៅក្នុងចិត្តហើយតើដើម្បីកែខៃសេចក្តីខូចចិត្តនោះត្រូវធ្វើដោយម្តេចខ្លះវិធីដើម្បីកែខៃសេចក្តីខូចចិត្តបើយើងខូចចិត្តបើយើងខកចិត្តបើយើងបាក់កម្លាំងចិត្តមិនមានអ្នកជួយលើកម្លាំងទឹកចិត្តទេមិនមានការពិចារណាទេបុគ្គលនោះតែងគិតខុសអាចធ្វើអត្តឃាតសម្លាប់ខ្លួនអាចចងកសម្លាប់ខ្លួនលេបថ្នាំសម្លាប់ខ្លួនឬក៏ទៅហូបសូរាដើម្បីបំបត្តិសេចក្តីទុក្ខប៉ុន្តែវាបាត់បានតែមួយភ្លែតវានាំទៅប្រព្រឹត្តអបាយមុខផ្សេងផ្សេងម្លោះហើយអ្នកខ្លះអាចធ្វើឲ្យខ្លួនខ្លាយទៅជាឃាតករអាចធ្វើឲ្យបង្កវិនាសកម្មដល់អ្នកដទៃនៅពេលដែលខ្លួនមានវិបដិសារីក្នុងខ្លួនមិនមានមធ្យោបាយកែខៃក្រៅពីទៅសម្លាប់ខ្លួនក្រៅពីទៅធ្វើឃាតករបុគ្គលនឹងឯងអាចបង្កវិនាសកម្មយ៉ាងច្រើនដូច្នេះមនុស្សដែលមានសេចក្តីទុកនៅក្នុងខ្លួនគ្រប់សង្កត់ដែលហៅថាមានវិបដិសារីស្ដាយក្រោយហើយនោះមនុស្សនឹងឯងត្រូវរកវិធីដោះស្រាយ
វិធីដោះស្រាយសម្រាប់មនុស្សនោះឯងគឺពិចារណានៅធម៌ឲ្យបានច្បាស់បើសិនជាចិត្តមិនស្ងប់បើកបោក៏នឹងអាចគ្រោះថ្នាក់ធ្វើអំពើការងារក្នុងរោងចក្រក៏នឹងអាចកាន់គ្រឿងម៉ាស៊ីនភ្លៀងភ្លាត់ដោយសារតែអារម្មណ៍វាមិននឹងណោវាក្តៅក្រហាយដូច្នេះពិធីកែខៃសេចក្តីទុកលំបាកទាំងនេះមាន6យ៉ាងបើខកចិត្តពីមុនធ្លាប់ធ្វើអំពើអាក្រក់ពីមុនធ្លាប់ធ្វើអំពើបាបពីមុនដើរខុសផ្លូវម្ដងហើយឥឡូវចង់កែមកផ្លូវត្រូវតើពុទ្ធសាសនានាំយ៉ាងម៉េចថាពុទ្ធសាសនានាំផ្លូវ6យ៉ាងទី1គឺត្រូវរលឹកនឹកដល់សេចក្តីល្អដែលខ្លួនធ្លាប់ធ្វើពីមុនមកហើយនឹងអ្នកដតីធ្លាប់ធ្វើពីមុនមកកាលណាចិត្តយើងនឹកដល់សេចក្តីល្អយើងរីករាយជាមួយនឹងសេចក្តីល្អទាំងនោះមនោពពាំងកាមាមនោសេដ្ឋាមនោមយាធម៌ទាំងឡាយមានចិត្តដល់មុនជាប្រធានសម្រាប់អំពីចិត្តប្រសើរអំពីចិត្តចិត្តទេអ្នកនិយតេលោកកោចិត្តជាអ្នកដឹកនាំសត្វបាននឹកឃើញអំពើល្អធ្វើឲ្យយើងរីករាយដូចយើងអង្គុយអញ្ចឹងអង្គុយសរសេរអត្តបទរឿងប្រឡំលោកពេលដែលនឹកឃើញរឿងកំសត់យំជាមួយពេលដែលនឹកឃើញរឿងសប្បាយសើចជាមួយអានឹងហើយចិត្តវាអូសទាញបើដូច្នេះបើយើងមានទុក្ខហើយត្រូវដកចិត្តមកពិចារណាតែសេចក្តីល្អធ្លាប់ធ្វើពីមុនមកជារឿងទី1ទី2ត្រូវរលឹកនឹកដល់សេចក្តីល្អរបស់អ្នកដតីគុណធម៌របស់អ្នកដតីសម្លឹងមើលគេថាគេកើតមកមនុស្សមួយជាតិដែរគេឡើងជាសេដ្ឋីបាននេះដោយសារអីគេឡើងជាមន្ត្រីបាននោះដោយសារអីគេធ្វើជាអ្នកមានបាននោះដោយសារអីគេធ្វើជាអ្នកប្រាជ្ញរាជបណ្ឌិតបានដោយសារអីគេបានបង្កើតនេះបង្កើតនោះគេស្លាប់ទៅបាត់សល់កិត្តិយសសល់គេឈ្មោះឲ្យមនុស្សនៅលើផែនដីបានរៀនសូត្រនេះដោយសារអីនឹកឃើញពីការតស៊ូការព្យាយាមរបស់គេដូចជាតាំងពីបាតដៃទៅទេរហូតមកក្លាយជាអ្នកប្រាជ្ញរាជបណ្ឌិតអស់លោកពុទ្ធបរិស័ទគិតមើលចុះអ្នកប្រាជ្ញខាងវិទ្យាសាស្ត្រល្បីល្បីទាំងអស់ភាកច្រើនចេញមកពីតកូលក្រខ្សត់ភាកច្រើនគឺការតស៊ូព្យាយាមតាំងពីបាតដៃទៅទេទាំងអស់ដោយធម៌ប្រពុតលើកឡើងថាចិត្តឆន្ទៈវិរិយៈវិមង្សាការពិចារណាការតាំងចិត្តឲ្យមាំការពេញចិត្តក្នុងការធ្វើការព្យាយាមនិងការពិចារណារហេតុផលធ្វើឲ្យបុគ្គលនោះតស៊ូរហូតបានសម្រេចនឹកឃើញគេចង់ឲ្យចោះយើងវិញយ៉ាងម៉េចយើងខំព្យាយាមតាមទៅដូច្នេះចិត្តយើងនឹងមានកម្លាំងចិត្តឡើងវិញនេះគោលធម៌ទី2គោលធម៌ទី3ត្រូវស្វែងរកស្ដាប់នៅធម៌ដែលនាំឲ្យមានសេចក្តីស្ងប់ដូចជាការពោលសរសើរគុណពីព្រះនិព្វានតាមរយៈការសរសេរសភុដែលមនុស្សមានទុកហើយដោះស្រាយទុកដោយវិធីណាការស្ដាប់ព្រះធម៌ទេសនាជាអាវាតដែលនាំឲ្យមនុស្សបានសុខដោយវិធីណាអញ្ចឹងទៅស្វែងរកស្ដាប់ធ្វើឲ្យទាញចិត្តយើងមកគិតសេចក្តីល្អបានមិនបាច់ទៅលោតទឹកស្ពានជ្រួចយវ៉ាអីទេអាយទី4ត្រូវសែបគប់រមមនុស្សណាដែលនាំសុខនាំចម្រើននាំសបាយសបាយឲ្យយើងមនុស្សខ្លះយើងមានទុកឲ្យមកចាក់ចុចមកអុចអាលថែមធ្វើឲ្យយើងនឹងកាន់តែក្តៅខ្លាំងឡើងដូចយកប្រេងមកដុតបន្ថែមអញ្ចឹងអញ្ចឹងហើយយើងត្រូវសែបគប់រមបុគ្គលណានាំរឿងសបាយសបាយនិយាយទៅពីរឿងល្អនាំចម្រើនដល់យើងអាយទី5គឺថាអង្គុយនឹករលឹករឿងណាដែលយើងធ្លាប់ជួបយើងធ្លាប់ស្ដាប់ពីមុនមកជារឿងនាំឲ្យយើងចិត្តសប្បាយសប្បាយទៅធ្វើឲ្យចិត្តយើងគិតមករឿងសេចក្តីល្អឆាប់ស្ងប់រងាប់ឡើងវិញអាយទី6គឺព្យាយាមបងអោនចិត្តប្រព្រឹត្តទៅដើម្បីស្ងប់មានន័យថាទប់កុំឲ្យឆេវឆាវកំពុងតែខឹងកំពុងតែមួម៉ៅកុំសូវធ្វើកុំសូវនិយាយរៀនសង្កត់អត់ធ្មត់ចិត្តពីព្រោះថាខឹងខុសខឹងខូចខឹងខាតពេលធ្វើអ្វីកំពុងតែខឹងកំពុងតែឆេវឆាវលទ្ធផលភាកច្រើនខូចទាំងអស់សូម្បីតែបើកបោក៏គ្រោះថ្នាក់កាន់គ្រឿងចាក់អ្វីក៏អាចគ្រោះថ្នាក់បានដូច្នេះកុំសូវស្ដីកុំសូវនិយាយចាំឆ្លងផុតដំណាក់កាលចិត្តកំពុងតែមានទុកកំពុងតែមួម៉ៅកំពុងតែមានវិបដិសារីក្តៅក្រហាយសិន
ទើបយើងធ្វើការទៅបានរលូនមធ្យោបាយទាំងនេះហើយគឺជាមធ្យោបាយកែខៃទឹកចិត្តមនុស្សដែលបាក់ទឹកចិត្តម្យ៉ាងទៀតមនុស្សនៅជុំវិញខ្លួនព្យាយាមលើកកម្លាំងចិត្តមនុស្សយើងបើមិនបានលើកកម្លាំងចិត្តទេអ្នករៀនក៏មិនបានសម្រេចប្រឡងក៏វាមិនងាយជាប់អ្នកផ្ដាល់ក៏មិនងាយឈ្នះកិច្ចការងារប្រឡងប្រជែងតាំងពីរៀនសូត្របានជោគជ័យគឺសម្រេចខ្លាំងនៅលើកម្លាំងចិត្តទោះបីលើកទឹកចិត្តដោយប្រយោលក្តីលើកដោយផ្ទាល់ក្តីធ្វើឲ្យមនុស្សមានកម្លាំងចិត្តតែមានកម្លាំងចិត្តហើយអាចបង្កើតអ្វីៗបានសពយ៉ាងដូចជាវិទ្យាសាស្ត្រគ្រឿងយន្តគ្រឿងប្រើប្រាស់ទំនើបសពយ៉ាងនេះកើតដោយកម្លាំងចិត្តរបស់មនុស្សដូច្នេះឯងការលើកឡើងថ្លាថ្លែងសម្ដែងប៉ុណ្ណេះមានសេចក្តីថាបើសិនជាមនុស្សមានការខោចិត្តខកចិត្តមានវិបដិសារីក្តៅក្រហាយខ្លួនធ្លាប់ធ្វើអំពើខុសឆ្គងបាបពីមុនមកហើយកុំឲ្យគិតខុសគឺមានតែពិចារណាធម៌ដោយគោលធម៌ទាំង6យ៉ាងនេះឯងទើបធ្វើឲ្យមនុស្សនោះមានកម្លាំងចិត្តធម្មតាមកវិញក្លាយជាមនុស្សប្រព្រឹត្តល្អដូចយើងថាមានឱកាសសម្រាប់កែខ្លួនចេញពីទីងងឹតហ្នឹងមកកាន់ទីភ្លឺបានវិញដូច្នេះហើយបុណ្យកុសលដែលកើតឡើងសូមលើកឡើងឧទ្ទិសថ្វាយប្រគេនដល់ប្រគុណជាអង្គម្ចាស់សម្ដេចព្រះសង្ឃរាជគ្រប់ចំនួនពលីជីវិតដើម្បីបបហេតជាតិកម្ពុជាបាក់បែកចែកឋានទៅសូមឲ្យបានអត្ថមនុញ្ញផលសោយសម្បត្តិទៅក្នុងសុគតិភពរីឯឋានៈដឹកនាំជាតិក្នុងសម័យកាលបច្ចុប្បន្នកំពុងតែមានការមមាញឹកក្នុងការដឹកនាំប្រទេសជាតិនាវាកម្ពុជាឆ្ពោះទៅរកសុខសន្តិភាពតទៅមុខទៀតនោះក៏សូមឲ្យបានទេវតាជួយថែរក្សាឲ្យបានសម្រេចកិច្ចការងារជោគជ័យឈ្នះអស់មេត្រីគ្រប់ទិសទីពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានក៏បានសេចក្តីសុខចម្រើនចម្រើនរស់នៅលើទឹកដីនេះដោយសាមគ្គីជាកម្លាំងនាំជាតិនាំសាសយើងបានរីកចម្រើនតទៅមុខញោមញាតពុទ្ធបរិស័ទអាយ៉ាដំលោកជំទាវឋានៈដឹកនាំគ្រប់មជ្ឈដ្ឋាននិងញាតញោមពុទ្ធបរិស័ទស្ដាប់តាមវិទ្យុបយ័នទាំងអស់និងសហការីនាយកវិទ្យុបយ័នសហការីវិទ្យុបយ័នដែលបានឧបត្ថម្ភការផ្សាយអីសពបែបយ៉ាងនេះសូមទេវតាប្រសិទ្ធពរជ័យឲ្យបានសុខចម្រុងចម្រើនប្រាថ្នាអ្វីឲ្យសម្រេចដូចសេចក្តីប្រាថ្នាការថ្លាថ្លែងសម្ដែងមកប៉ុណ្ណេះសន្មតថាចប់អេវ៉ាំង